ចាំបើសិនមានឱកាសកែប្រែពីកុហកមួយតើអូនគួរឆ្លើយបែបណាឆ្លើយមកថាអូននឹងមិនសម្លាញ់កុហកមហាជនថាជាសង្សារខ្លួនទេអឺគឺអូននឹងឆ្លើយថាអូននឹងឈប់កុហកថាញ៉ាំអីទៅជប់ទៀតព្រោះអូនខ្លាចធាត់តែចុងក្រោយអូននៅតែលួចញ៉ាំដែរហ្នឹងអឺខ្ញុំគិតថាយើងគួរតែសម្រាកណោះព្រោះឥឡូវយកໄວហើយណាមួយទៀតស្អែកខ្ញុំមួយខុនត្រូវតែមានការងារត្រូវធ្វើទៀតមែនទេខុនបាទនេះអញ្ចឹងពួកយើងឆាប់ទៅសម្រាកដែរហើយសម្រាកថាណេតហើយនឹងវតីគេបន្ទប់មួយគ្នាទៅតើខ្ញុំនឹងវិរៈគេបន្ទប់មួយគ្នាផ្សេងគ្នាសម្រាកចឹងចោះណាអញ្ចឹងយើងសរសៃគេមួយគ្នាប៉ុន្តែប្រហែលយប់នឹងមិនបានគេងមកទៅព្រោះមានរឿងធ្វើយាយគ្នាច្រើនហ៎មែនហើយនេះគឺជាយប់ដែលស្វាយបំផុតទេចាំនិយាយវិញខ្ញុំសប្បាយចិត្តខ្លាំងណាស់មិនលឹកស្មានថាឆ្នាំនេះបានធ្វើខុសកណាជាមួយតារាស្រីដ៏ល្បីរជាវតីសោះតាមការពិតទៅខ្ញុំជាមនុស្សម្នាក់ដែលអត់សូវមានមិត្តភក្តិច្រើនទេហើយក៏អត់សូវដែលមានអារម្មណ៍ស្វាយស្វាយបែបហ្នឹងដែរខ្ញុំមានមិត្តភក្តិតែនៅក្នុងសិល្បៈឯងហើយកម្មវិធីដែលជួបជុំជាមួយមិត្តសិល្បៈភក្តិច្រើនណាគឺយើងអត់សូវបានលេងអ្វីដែលជាខ្លួនឯងទេគឺត្រូវតែរៀបអីយ៉ាងមកឲ្យបានល្អដោយសារអីដឹងអត់គឺខ្លាចខ្សាព័ត៌មានហើយនៅអ្នកកសែតថតបានហ្នឹងគឺទៅជីវិតធីតារាពិតជាស្មុគស្មាញណាស់ណោះគឺវាស្មុគស្មាញមែនតែវាក៏សบายម្យ៉ាងដែរសบายតែមានមិត្តរួមការងារយល់ចិត្តតែចេះមើលថែខ្ញុំដូចជាខុនអញ្ចឹងមែនទេគឺខុនគឺតែតបាននឹងឯងជាមនុស្សជួចចិត្តនិយាយត្រង់ត្រង់ហើយឌឺដងច្រើនប៉ុន្តែពេលបាននៅចិត្តគេគឺយើងមានអារម្មណ៍ថាកក់ក្ដៅប៉ុន្តែលោកវិរវត្តសំសាវតីវិញគេក៏ជាមនុស្សល្អណាស់ដែរប្រកាយកចិត្តទុកដាក់ហេខ្ញុំគិតថាវតីគួរតែឆាប់រៀបការជាមួយវិរវត្តទៅណោះអោះហឹងរៀបការហ៎ម៉ែនេះរៀបការម៉ែនេះបងរត់គឺជាមនុស្សល្អនេះខ្ញុំក៏ថាយកឯងរៀងគេងណា Good night Good night ម៉ែនេះបងរត់គឺជាមនុស្សល្អហេតុអីបានមានអារម្មណ៍ថាខ្លួនឯងខុសលើគាត់ខ្លាំងមែនហ៎អ្នកទាំងពីរពិតជាសមគ្នាលោកនឹងបតីក៏សមដូចគ្នាត្រៃពួកយើងទាំងពីរនេះសុទ្ធតែមានដៃគូដ៏ស័ក្តិសមរៀងៗខ្លួនគ្រាន់តែពេលនេះមិនតន់អាចបង្ហាញឲ្យនរណាម្នាក់បានឃើញសម្រាប់ខ្ញុំ
ខ្ញុំបែបណាក៏បានដែរឲ្យតែបតីសុបាយចិនតែសម្រាប់លោកលោកគួរតែសុំនៀបរៀបការឆាប់ឆាប់ទៅព្រោះនៀបគឺជាមនុស្សល្អមនុស្សដែលពោពេញដោយស្នាមញញឹមជាមនុស្សដែលស្មោះត្រង់ជាមួយនឹងលោកទោះបីពេលខ្លះនៀបប្រាប់ថាមិនគិតច្រើនតែច្បាស់ណាស់នៀបច្បាស់ជាលួចខូចចិត្តរឿងលោកហើយនឹងបតីជាមិនខានទេនេះអ្វីដែលលោកនិយាយទាំងអស់នេះបានន័យថាចង់ឲ្យខ្ញុំហើយនឹងបតីឆាប់បញ្ចប់ទៅអត់តែទាំងពីរខិតខំប្រឹងប្រែងដើម្បីវិស័យមួយនេះបើចង់ឲ្យអ្នកទាំងពីរបញ្ចប់ព្រមព្រៀងច្បាស់រៀងប្របានតិចហើយខ្ញុំគ្រាន់តែចង់ឲ្យលោករសារគម្រាមជាងនេះបានអស់ចាត់ទុកថាលោកធ្វើដើម្បីមនុស្សដែលខ្លួនឯងស្រឡាញ់បានអត់វាក៏ដូចគេថាមខមែនមានបានខោះសំបីតែម្ដងក្នុងរឿងស្នេហារបស់ពួកយើងទៅពីជួបបាននេះថើឈឺចាប់ព្រោះតែរឿងខ្ញុំកំពុងតែនេះវិរតវិរតមិនឃើញបតីហើយខុនអត់ខ្ញុំមកឃើញខ្ញុំកំពុងតែតាមរកពួកគេដែរនឹងហើយពួកគេបាត់ទៅណាទាំងព្រឹកចឹងនេះអ្នកណាផ្សារមកណាគឺបតីពួកគេទៅថតរឿងបាត់ហើយហើយខុនផ្ដាំឲ្យខ្ញុំនាំនាងត្រឡប់ទៅផ្ទះវិញអត់ទេចាំទៅវិញឯងខ្ញុំតាមទៅកន្លែងគេថតហេតុអីខ្ញុំមានអារម្មណ៍ថាបើបដៅទៀតមិនកើតទេខ្ញុំចង់ទៅឃើញឲ្យច្បាស់ថាពេលដែលពួកគេនៅជាមួយគ្នាពួកគេនឹងផ្លាស់ប្ដូរកាយវិការបែបណាទៅពេលនេះអាចថាខ្ញុំជាមនុស្សស្រីដែលសង្ស័យច្រើនប៉ុន្តែខ្ញុំពិតជាចង់ដឹងណាថាខុននៅស្រឡាញ់ខ្ញុំទៀតអត់ឬមួយក៏គេប្រាប់ដូរចិត្តហើយអាចថាខ្ញុំខុសដែលមិនទុកចិត្តសង្ស័យខ្លួនឯងប៉ុន្តែវារួតខ្ញុំចង់ដឹងម៉ែណាបើសិនជាលោកបញ្ញាចង់ទៅមុនលោកអាចទៅមុនបានណាខ្ញុំអាចនៅទីនេះបានអូខេអញ្ចឹងសម្រាប់ចេះចុះពួកយើងនៅទីនេះបន្តទៅពួកយើងនៅតាមដានរសកម្មភាពរបស់ពួកគេនេះក៏ខ្លាចខ្ញុំក៏ខ្លាចដូចគ្នាយើងក៏មិនបានធ្វើអីខុសដែរយើងក៏មិនបានសង្ស័យគ្រាន់តែយើងចង់ដឹងច្បាស់តែប៉ុណ្្នឹងអញ្ចឹងខ្ញុំនឹងដាក់ច្បាប់ទៅទីនេះបន្តទៀតសម្រាប់អញ្ចឹងណាល្អអញ្ចឹងខ្ញុំនឹងឲ្យគេទៅមើលហានផ្កាជំនួសដូចគ្នាបងតៃបងតៃខាងយើងរៀបចំរួចអស់ហើយអញ្ចឹង5នាទីទៀតយើងចាប់ផ្ដើមថតទៅបងបានបងអូបងតៃពេលបងចេញទៅនឹងកុំភ្លេចជួយយកទឹកត្រជាក់ជាក់ខ្ញុំផងណាចាបានមកមិនក្រៅខ្លាំងហើយហ្នឹងចាអញ្ចឹងខ្ញុំរៀបចំជូនណាចាអរគុណចាបងនេះ
បើតៃនេះតើកែញ៉ាំម្នេះសិនណាឲ្យមកញ៉ាំមែនហ្នឹងហើយព្រោះថាខ្ញុំឃើញមេក្តៅអញ្ចឹងប្រហែលជាចង់ញ៉ាំអីត្រជាក់ជាក់ហើយផ្អែមផ្អែមអញ្ចឹងមានកម្លាំងថតណាត្រូវអត់បន្តៃត្រូវហើយញ៉ាំមកពងទៅហូតទឹកត្រជាក់ជាក់ស្រាប់ផងអរគុណណាណែញ៉ាំបងដែរកុំញ៉ាំបោះគេអីបងប្រឆាំងលោកដាក់អីនៅក្នុងនោះខ្ញុំផឹកបងសុំទៅនេះណាថាក្នុងពេទ្យនេះមានសុវត្ថិភាពជាងបោះអ្នកខ្លះឲ្យអូនណាបាលីឲ្យខ្ញុំសុំទោសផងណាសងសាព្រោះខ្ញុំគាត់មិនចូលចិត្តឲ្យឯងមកពាក់ព័ន្ធជាមួយអញ្ចឹងក៏មកពាក់ព័ន្ធជាមួយបន្តទៅទៀតគំថាយឹមបានប្រាប់ណានេះបងលោកយោហេតុពេកហើយសុំឲ្យតែខ្ញុំប្អូនមកឯងក៏នៅហួងហាញមកច័ន្ទដែរនេះបងនោះជិះព្រះផ្ដាស់ពេកហីនេះគឺប្អូនមកបងណាបាត់មកទៅអូនសំឡាញ់នេះនរណាគេថាវាជាប្អូនបងវាគ្រាន់តែជាកូនដែលកើតចេញពីតនហាបបាបងតាគុំទៅខ្វល់អីតោះញ៉ាំទៅថតហើយទៅមកគេឆាំមកយកកាក់សំណអីចឹងតែបើហើយជាស្រឡាញ់ខ្លាំងហើយមើលទៅបានជាប្រច័ណ្ឌហួងហើយអាថានេះអូគឺអូយបងសំតោផងណាខ្ញុំផ្លេចបដោបាត់អីបងសំតោណាបតីនេះសុំឯតាធ្វើការយកចុះទៅដាក់តិចផងណាបងអូនគឺបងសុំតោះប៉ុណ្ណឹងណាបតីហើយតោះអូខេឥឡូវថតឡើងទៀតចាប់ឡើងសាថ្មីថតធំយកតែបតីអូខេតោះចាប់ឡើងចាបងចាចាញ់ញុំធ្វើម្ដងទៀតបងបតីម្ដងហ្នឹងគឺបោះអត់ឲ្យខុសទៀតណាឲ្យប្រកាសហើយច្បាស់ផងគឺបងដឹងហើយបងសុំតោះហងមួយហ្នឹង3 2 1 and action លើកនេះយើងនឹងមិនឲ្យឯងនេះធ្វើចាប់ប្រហិតឲ្យយើងទៀតទេអូគឺបងញ៉ាំសុំតោះផងមិញរៀងឆ្លលដៃតិចឯងបងសុំតោះណាបតីបងសុំតោះផងណាដូចជាជ្រុលពេកទេបងអូនហ៎គឺបងអត់មានចេតនាឯងបងសុំតោះប៉ុន្មានគឺបងរៀងឆ្លលដៃតិចឯងសុំម្ដងទៀតណាបងសុំម្ដងទៀតតើឥឡូវចាប់ឡានសាថ្មីអូយកុំឲ្យខំមើលចាបងចាបតីបងសុំតោះផងណាបងខ្ញុំដាក់ប្លង់កន្លែងនឹងកាត់ចោលបងបាយឃើញអត់អនអេតែបតីឡើងក្រហមមុខឃើញនោះខុនគឺបងសុំតោះផងណាបងរៀងចូលដែរបន្តិចអូខេអញ្ចឹងឥឡូវនាំគ្នាសម្រាប់អសិនទេយោតើកុំឲ្យខាពេសម្រាប់អសិនហ្នឹងហើយបងឲ្យគេសម្រាប់អសិនខ្ញុំក៏ថាមិនបាច់សម្រាប់អីបន្តទៀតទៅព្រោះខ្ញុំចង់ឲ្យក្រុមការងារខាត់ពេបងហើយបងអនក៏អញ្ចឹងដែរសុំមេត្តាយកចិត្តទុកដាក់បន្តិចណាព្រោះបងអនជារាជើងចាស់នៅក្នុងវិស័យសិល្បៈនេះមកយូរហើយគួរតែដឹងថាការទះបែបសិល្បៈនេះគួរតែត្រូវធ្វើមិនយល់ទេបតីគឺបងសុំតោះពិតមែនណាគឺបងអត់មានចេតនាឯងបងសុំតោះពិតមែនណាបតីណាបតីអ្នកអាចទៅរួចមែនអឺខ្ញុំទៅបានអត់អីណាតោះបន្តទៅមុខទៀតអូខេតោះតោះតោះចាប់ឡើងទៀតកុំឲ្យខាពេលតោះចូលសិនថតតោះ Let's 3 2 1 and action
ុននេះអាយរៀងហើយនៅហ่ะលើក្រោយកុំមកចង់ប្រហើនជាមួយនឹងយើងទៀតមើលមើលសុំតិចម៉េចមើលនេះលោកដែរត្រូវគេទេហ៎បានមិនសួរអញ្ចឹងមិនថាអត់ខ្ញុំធ្លាប់តាខ្ញុំធ្លាប់ត្រូវនាងទេហ្នឹងតែឈឺឈឺតែច្រើនច្រើនទៀតនេះនេះក៏មកឌឺមើលមនុស្សកំពុងឈឺផងណាគ្មានអារម្មណ៍និយាយលេងទេដឹងអត់ថាបងអូនណាទេខ្ញុំយូរទេយូរទេយូរតែម្ដងដឹងតែឃើញតែបាត់អត់ខាត់ហ្នឹងមើលសុំមើលតិចមិនមកមើលខ្ញុំមើលខ្លួនឯងមកនេះមិនជិះបានអត់តែស្ងៀមហ៎មកជិះមកអូក្បាលរឹងមែនខ្ញុំថាមិនអាចទេខ្ញុំមើលខ្លួនឯងបានហើយឈឺហើយនៅក្បាលរឹងទៀតមកមកណាស់ញ៉ាំមកញ៉ាំមើលខ្លួនឯងបានហើយមកមកកុំក្បាលអូយនេះបាយខំថ្មមើលថ្មមិនដែរមិនកើតអីអូយបោកប្រាស់ខ្លួនឯងណាស់ញ៉ាំថាស្មិនត្រង់តែកាយអូចាំគ្មានឡើងស្នេហ៍នឹងគេដឹងឡើងធម្មតាខ្ញុំហៅម៉ៃតិចមកបានអត់ថ្ងៃមនុស្សកំពុងមកឈឺផងនេះមកឈឺខ្លាំងណាស់ព្រោះដឹងថាត្រឹមបងប្រាខ្លួនឯងចិត្តខំខ្ញុំដឹងអស់ហើយនេះដល់ថ្នាក់លេខរបស់បិទផងហើយក្រោយនេះមិនមែនជាការងារលោកទេមកទីធ្វើអីហ៎ហៃមកខកខ្ញុំខ្ញុំដឹងអស់ហើយហើយពិតជាចង់លេងពិតមែនគឺខ្ញុំគ្រាន់តែធ្វើតាម script តែបើសិនជាដាក់កម្រិតជាប់មើលទៅវាមិនសិលសមដូចជាបោកគេពេកអញ្ចឹងហើយតែបាត់ជាខ្ញុំនឹងលេងកម្រិតប៉ុន្តែម្ដងទៅវាមិនល្អទេហ៎ខ្ញុំមិននឹកស្មានសោះអូនពិតជាសាហាវដល់ថ្នាក់នេះផងណាលោកក៏មិនខិតខ្ញុំប្រហែលដែរក្រែងលោកនឹងក៏ធ្លាប់ធ្វើអញ្ចឹងដាក់ខុនដែរតែមិនអញ្ចឹងនាងចង់ធ្វើអីក៏ធ្វើចោះណាសង្ឃឹមថាវាអត់អីຕົកចិត្តចាស់កំផុសខុសជុកនៅពេលថនគ្មានអ្នកណាគេមកចាប់ប្រកាន់ខ្ញុំទេអ្នកដែលខុសនោះគឺជាក្រុមការងារមិនមែនជាខ្ញុំអូខេនាងធ្វើអីក៏ធ្វើចោះណាខ្ញុំនឹងចាំមើលជួបតស្មានអត់ទៅឃើញម្ដងទៀតណោះជើងមកអីអឺបងមកអើចុះបងថាណាត់ខ្ញុំមានការចង់និយាយបងមានការអីមែនយើងគ្មានការអីទេតែយើងមកនេះគឺមកសម្រាប់ឯងដូចបែបមែនតើបងបងស្ងប់ចិត្តសិនណានេះបើសិនជាបងធ្វើអញ្ចឹងក៏វាមានអីល្អប្រសើរដែរយើងមិនខ្វល់យើងស្អប់ឯង
យើងនឹងសម្លាប់ឯងទោះបីជាឯងនេះកាប់ទៅជាខ្មោចក៏ដោយក៏យើងតាមចង់កម្មចង់ពីឯងគ្រប់គ្រប់ជាតិកុំកុំអីណាបងខ្ញុំសុំបងណាបងណាកុំអីណាអាយជាមិនទេជាសពឯងថ្ងៃនេះឯងមិនរួចខ្លួនទេកុំអីបងបងកុំអីបងបងអូននេះគឺជាកបិតមែនតើយ៉ាងដូចតែតែយើងមិនខ្វល់អូយអីអូយខាត់ខាត់ទៅផងមកយាយទៅទៅមកយាយវត់តែវត់តែបោះសុំតោះណាបោះអត់ដឹងរឿងអីហេមិនទេអូមានការទេអត់បងមិនឃើញទេអត់ការអីមិនមើលដៃនេះសិនឈាមណាគេដែលរៀបរាប់អាមិនក៏យកកបិតមែនតើយ៉ាងមកចឹងណាចុះកបិតចោលទៅណាបងក៏មិនដឹងដែរកំងងារមកជួយយកទូសៃយកទៅលៀងរបស់ចាញ់យលឿនជួយយកទៅវិញបងបងមកតែមកសុំទោសណាបតៃគឺបងមានចេតនាបតៃហើយប្រាប់ណាប្រាប់មកជួយខ្ញុំតិចមិនក៏រៀបចំឲ្យងាយងាយយើងនេះជាយ៉ាងណាម៉ែផងណែខ្ញុំក៏ថាលោកលោកលេងខ្ញុំហ្នឹងប៉ុនមកដល់ណែអង្គុយជើងជើងដែរប៉ុនមកដល់អូមកយ៉ៃនេះវិរតហើយនេះមិនបានតែពីនេះហ្នឹងបងរត់នេះគេបងប្រាប់អូនថាមកទៅវិញហ៎មិនបានដល់នឹងចឹងអូនថាពេលនេះមិនសុខមកច្រើននេះខុនយកបតៃទៅក្នុងខ្ញុំទៅយកបង្កប់ជាបានដល់ឡានខ្ញុំអត់ជាបានបតៃបានម៉ែណៃទុកឲ្យលោកវិរតមើលបតៃទៅលោកវិរតចាប់ពេទ្យស្រាប់ផងមើលទៅម៉េចយាយខ្ញុំថាបើសិនជាមិនខាទេយកទៅពេទ្យហ្មងណាខ្ញុំថាមិនអីទេប្របួននេះក៏មូលក្រុមជ្រៅដែរបន្តែបងហាមអូនណាកុំឲ្យត្រូវទៅកសាតែខ្ញុំថាបើយកទៅពេទ្យវាល្អជាងពេទ្យអញមើលបានគ្រប់យ៉ាងណែបន្តែអត់អីពិតមែនទេហេតុធម្មតាណាខ្ញុំដល់នេះខ្ញុំគ្រាន់តែមុតដៃធម្មតាតែខុនដូចជាមិនទេសាមែនមកពីខ្ញុំបារម្ភពីនាងហ្នឹងឯងបងបារម្ភសង្សារបតីក៏បារម្ភពីបតីដែរបតីឯងអូនបាត់ឈឺណាស់ខ្ញុំបាត់ហើយបងបាទអត់អីចឹងល្អឯងតែសម្រាប់ថានេះក្រែងបងថាត្រឡប់ទៅវិញឯងគេមិនបងមួយនាងបងមកដល់នេះវិញចឹងអូគឺថាបងទៅវិញពិតមែនរសាតែបងអត់តន់ចង់ទៅណាបងចង់នៅមើលអូនផងតែអូនបែកបារម្ភណាពីទៀតមកទៅវិញហើយម៉ែណៃពួកយើងគ្រាន់តែមកមើលធម្មតាប៉ុណ្ណោះនៅមិនយូរឯងតែបើសិនជាអូនអស់អីហើយចាំមកទៅវិញហ្នឹងតែបងហាមមួយទៀតណាកុំមកទៅទៅបើសិនជាអូនថតអីបើណៃតែដោះចេញបានពួកបងបានទុកឈាមហើយអរគុណខ្ញុំថាអូនហើយនៅវិរតគួរទៅវិញហ៎គួរអីស្មាននេះក៏វាប្លុកដែរកុំឲ្យបាក់ធ្វើណាទៅវិញណាមួយផ្លូវឆ្ងាយផងហើយមិនចាំបាច់បារម្ភទេណានៅនេះមានខ្ញុំហើយនៅគ្រប់ការងារមើលថែលោកវិរតកុំបាច់បារម្ភទេណៃខុននេះលោកកុំធ្វើខុនជាសភាពបារម្ភនៅមុខសង្សារខ្ញុំបានទេខុនខ្ញុំអរគុណលោកច្រើនណាស់ដែលបានបារម្ភពីសង្សារខ្ញុំ
អញ្ចឹងខ្ញុំសូមពឹងលោកមួយផងជួយមើលសងសាខ្ញុំផងបាត់តែមកទៅវិញណាបាត់តែខ្ញុំលេសិនណាអរគុណអឺចាំបងជួយលន់ដែរណាអូនដឹងអូនដឹងថាបងកំពុងគិតអីនៅម្រត់វ៉ាត់តៃនេះអាយមិនអីដូចបងឃើញស្រាប់ចឹងវាមិនស្លាប់ទេបងគ្រាន់តែធ្វើតាមស្គីវាតែប៉ុណ្្នឹងឯងបើបងពិតជាគ្មានបំណងមែនណាគឺវាជារឿងល្អឯងតែបើសិនជាខ្ញុំដឹងថាបងមានបំណងចង់ធ្វើបាបខ្ញុំណាខ្ញុំនឹងសងបង1គុណនឹង3ចាំទុកណាបតីនេះមិនបានជាបតីនិយាយចឹងណាគឺបងមិននឹងហ៊ានធ្វើរឿងចឹងតកាតបងពិតជាបារម្ភពីបតីមែនណាមិនបាច់បារម្ភពីខ្ញុំទេខ្ញុំមិនត្រូវការការអាណិតការបារម្ភពីមនុស្សដែលអត់ល្បីទេជាពិសេសមនុស្សដែលគ្មានប្រយោជន៍ខ្ញុំរឹតតែមិនចង់ទទួលបតីនេះឯងមានដឹងខ្លួនទេថាឯងនេះកំពុងតែអំនុខខ្លាំងណាបងខំបារម្ភពីឯងតែឯងនេះបែរជាមកនិយាយចឹងដាក់បងទៅវិញហ៎ណែបងអូនខ្ញុំដឹងពីមនុស្សបងច្បាស់ណាថាបងបារម្ភពីខ្ញុំឬក៏បងចង់ចាក់ខ្ញុំពីក្រោយខ្ញុំចង់ប្រាប់បងបងគ្មានថ្ងៃឈ្នះខ្ញុំទេប្រសិនបើបងនៅតែប្រើភាពច្រណែនឈ្នះរបស់បងជាងខួរក្បាលបន្តិចបន្តួចរបស់បងយកមកប្រើប្រាស់នោះអូបងមិនទាំតែមិនឈ្នះខ្ញុំទេបងថែមទាំងមិនឈ្នះអ្នកដទៃទៀតហ៎នេះមកតៃយ៉ាងគ្មានថ្ងៃដែលចាញ់អាចដាច់ខាតគឺយើងទៅតែឈ្នះមិនក៏ឈុំអញ្ចឹងទៀតពួកយើងចង់ទៅវិញតែបែបនេះបានន័យថាម៉េចគឺបានន័យថាពួកយើងមិនអាចទៅវិញតែបែបនេះបានទេពួកយើងត្រូវតាមដានខុនហើយនៅបន្តបន្តទៀតបើពួកយើងទៅវិញតែអារម្មណ៍មិនស្ងប់ទីពិបាកបើជ្រុលជាពួកយើងតាមដានយើងតាមដានដល់ទីបញ្ចប់ទៅប៉ុន្តែពួកគេអាចនឹងខឹងយើងណាបើសិនជាពួកគេដឹងនេះយើងតាមដានមកពួកគេខឹងទៅយើងរករីសតនៅចិត្តនេះស្នាក់នៅសិនទៅតែយើងមិនអាចទៅរកពួកគេចំចំបែបនេះបានទេពួកយើងត្រូវតាមដានពួកគេដូចថ្ងៃមិញអញ្ចឹងជឿខ្ញុំទៅមកខុសហើយអូខេអញ្ចឹងពួកយើងជិះទៅសកកម្មទៅThank you.
អូមិនឃើញទេដៃសិតតែឈាមណាគេច្នះនេះប្រប់មិនក៏យកក្បាលមែនតើមកចឹងចុះក្បាលចោះតើណាបងក៏មិនដឹងដែរកំងងារមកជួយយកទូសៃយកតលៀងរបស់ចាយលឿនបាទនេះខ្ញុំយកទៅវិញក្បាលនេះអូតែនេះគេបារម្ភពីខ្ញុំប៉ិតមែនឬក៏គេខំតែសម្ដែងណាបោកប្រាស់ខ្លួនឯងថាស្មិនត្រឹមតែកាយតែចិត្តគ្មានឡើយស្នេហ៍នឹងគេដឹងលែងធម្មតាដឹងចិត្តលែងធម្មតាចាប់ដើមខ្លាចថាស្រឡាញ់គេទៅហើយតែខំបោកខ្លួនឯងនេះនេះនាងមកស្អីណាយើងសរសើរមួយគ្នាពីកាមិនបានដាក់ចកានៅលើស្មាខ្ញុំអញ្ចឹងហ៎នេះដាក់ចកាអញ្ចឹងបានណាគឺមានតែសងសាខ្ញុំឯងដឹងអត់អូអញ្ចឹងហ៎ហើយចូលសងសានាងហ៎ដែរថើបមាត់នាងដូចខ្ញុំអត់អេនេះមិនយេឈុតឈុតអញ្ចឹងខ្ញុំជាមួយសងសាខ្ញុំគឺគាត់បីមួយគ្នាពួកយើងមិនបានធ្វើអីវាផ្ដាស់ឯងហើយដាក់ឲ្យលោកថើបនេះគឺគ្រាន់ជាការសម្ដែងឯងពួកខ្ញុំមិនមែនមនុស្សងាយងាយសុកសុកតែឲ្យគេថើបលេងលេងយល់ទេអូហើយជាបាទថាអាការដែលថាប់នឹងគឺគ្រាន់តែជាសិល្បៈនៃការសម្ដែងមិនមែនជាអារម្មណ៍រំភើបហ៎វាក៏សិល្បៈនៃការសម្ដែងហ្នឹងឯងមិនចឹងហ៎តើលោកឆាតូវីខ្ញុំចង់សម្ដែងតើអត់ខ្ញុំតែណាទាំងអស់ថ្ងៃនេះខ្ញុំមកដល់ទូនីតិធ្វើជាសងសាររបស់នាងព្រោះថាខ្ញុំត្រូវមើលថែជំនួសរបស់មេនីណែលោកនេះខ្ញុំគ្រាន់តែឈឺដៃតាខ្ញុំបានពីការណាអត់ព្រោះថាបងមីនីជាអ្នកឲ្យខ្ញុំមើលថែនាងហើយឥឡូវនឹងបងមីនីក៏គាត់លវដែរគាត់លវជាប់ដឹកសិល្បៈកសិល្បៈការនីក្មេងៗជំនាន់ថ្មីថ្មីអញ្ចឹងយកទៅកម្មវិធីអញ្ចឹងហើយគាត់មានពេលទេអញ្ចឹងនាងហាមប្រកែកជាមួយខ្ញុំដាច់ខាតឬអត់ហើយការដែលខ្ញុំមកធ្វើសាសនាជាមួយនាងនេះដើម្បីដឹងអត់ដើម្បីឲ្យក្រុមការងារគេមើលមកឃើញថាពួកយើងទាំងពីរនេះពិតជាស្រឡាញ់គ្នាមែនតើយល់អត់ឃើញអត់ខ្ញុំថាអីចេះខុសមនុស្សដូចលោកហ្នឹងគិតប្រយោជន៍ជាសំខាន់ដល់រហូតណាតើឆាប់ទៅវិញណាខ្ញុំចង់សម្រាកណែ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 តាហ៊ានតែដេញខ្ញុំទៀតណាខ្ញុំប្រកាសជាធ្វើជាឈឺហើយឲ្យក្រុមការងារទាំងអស់សម្រាកអត់បានធ្វើការងារហើយពយាពេលឲ្យយូរចាំមើលថាតើអ្នកគេជាអ្នកខាតបានបើលោកចង់នៅមើលក៏មើលព្រោះខ្ញុំឲ្យក្រុមការងារខាតពេលយល់ទេសាប់ឲ្យច្បាស់ណែកណែគឺតែកន្លែងណែគ្មានលោកហ្នឹងឯងអូអញ្ចឹងហ៎ច្បាស់ហើយហ៎ហេតុទៅកន្លែងណែគ្មានខ្ញុំណែបើសិនជាទៅកន្លែងណែអត់មានខ្ញុំមែនប្រហែលជាតកៅទេព្រោះថាគ្រប់ពេលខ្ញុំដើរតាមបតីមកចំហៀនមកចំហៀនព្រោះតែដើរទៅមកចំហៀនខ្ញុំដើរទៅមកចំហៀនទៀតដែលអញ្ចឹងតើណាអផុតពីខ្ញុំវិញខ្ញុំនិយាយអីល្អជាងដឹងអត់ណែដើរសួរបួរមើលកុំដើរលឿនពេកចាំខ្ញុំដើរតន់ណានេះខ្ញុំដើរមកហ៊ានតិចតិចតិចនេះតើណែបតីនេះបានធូរខ្លះហើយនៅអូគឺបានធូរខ្លះហើយអរគុណដែលបារម្ភណាសងស្អាតពិតមែនណា
ដែលកាក់រឿងបែបនេះតែមកអីទេបងខុនថេខាបតីសឹងអីខ្ញុំពិតចំណាយអ្នកទាំងពីរដល់ហើយមែនទេគូឲ្យចំណាយសឹងអីបតីថាម៉េចមិញអោះគឺខ្ញុំចង់និយាយថាខុនគេតែប៉ុណ្្នឹងឯងគេតែតែបារម្ភពីខ្ញុំរហូតណាតែបេលីក៏សម្ដែងដែរណាដែលមានបងប្អូនដែលល្អអញ្ចឹងលៀងនិយាយមួយគ្នាតិចទៅកុំឲ្យយកពីគ្នាវិញណាមើលស្អប់គ្នាហើយចង់ឲ្យគេមកស្រឡាញ់យើងវិញពិតជាពិបាកខ្លាំងណាជាបងប្អូននឹងគ្នាឲ្យតែបាននិយាយគ្នាមុនក្រោយកុំយកចិត្តគ្នាទេយល់ទេបានខ្ញុំពិតជាអរគុណបតីពិតមែនណាដែលបានលើកចិត្តខ្ញុំមកសក់អ្ហ៎ណាបើយណាខ្ញុំសួរអ្នកទាំងពីរធ្វើអីមិញណែមិនបើឲ្យគេមកប៉ះពោះសក់ទៅទេទេចឹងណាណែនេះនេះលោកជិបងផងគេឈួតទេមកពីខ្ញុំឈឺដៃណាបានបេលីជួយវាសក់ខ្ញុំណាហេកុំប្រចាំបានទេក៏មកពាក់ព័ន្ធជាមួយបតីទៀតអសោះណាកុំថាយើងមិនបានគឺពួកយើងបានធ្វើអីទេគ្រាន់តែនិយាយគ្នាលេងធម្មតាទេមិនអត់បតីនេះនេះលោកឈួតទេលោកស្អប់គេតែខ្ញុំមិនបានស្អប់គេណាខ្ញុំមិនខ្វល់ទេបិទមាត់ណាឯងក៏ដូចគ្នាចូលពាក់ព័ន្ធជាមួយបតីទៀតយើងប្រាប់ឯងឲ្យហើយនេះជាលើកចុងក្រោយដែលយើងត្រូវប្រាប់ឯងបាយទៅប្រចាំហោះហែតពេកឯងខ្ញុំគ្រាន់តែនិយាយលេងជាមួយបតីធម្មតាតាអ្នកធ្វើការមួយគ្នានិយាយលេងមួយគ្នាអត់បានមែនបងកុំយកការប្រច័ណ្ឌមួយនេះមកគ្រប់គ្រងបតីហើយធ្វើឲ្យខូចរឿងបែបនេះបងអ្នកសិល្បៈគាត់ចយល់ឯងកូនធ្វើឲ្យខូចកិត្តិយសរបស់យើងនេះសាប់តាមបងលោកបងលោកនិយាយទៅថឹងឯងអ្នកណាបងខ្ញុំខ្ញុំមិនបានយកអាកូនប្រពន្ធចុងយកមកធ្វើជាសាច់ញាតិរបស់ខ្ញុំហើយយើងក៏ដឹងដែរថាការដែលឯងចូលមកគឺដើម្បីអីជប់ពាក់ព័ន្ធជាមួយបតីយើងដាស់ទឿនឯងជ្រើកចុងក្រោយបើសិនជាឯងហ៊ានតែពាក់ព័ន្ធជាមួយបតីតទៀតជឿមប្រកាសឈាមលើកឡើងទៅហើយចាំក្នុងគូមកមកប្រកាសជាស្រឡាញ់គ្នាពិតមែនហើយបានជាប្រចាំរដ្ឋនេះគាត់អីនឹងខ្ញុំណែធ្វើយកប្រពន្ធមកឯងបាត់មែនហើយនេះគឺជាលើកទី1របស់ខ្ញុំណាដែលខ្ញុំបង្ហាញអាការៈប្រចាំបតីខ្លាំងយ៉ាងនេះនេះដែរខ្ញុំថាពួកយើងតែកៃមិញស្អីយើងទៅវិញអ្នកទាំងពីរមិនបាននៅទីនេះគឺខ្ញុំមកខុនថតឥឡូវពីត្រឡប់ទៅវិញហីតោះមិនដែរពួកយើងត្រឡប់ទៅវិញតែខ្ញុំគិតថាខ្ញុំតម្រូវបតីនឹងខុនសិនពួកគេប្រកាសជាសុខចិត្ត
នៅពេលដែលខ្ញុំសង្សារខ្លួនម្លេះអញ្ចឹងអឺកុំអីណែអ្នកនាងកុំប្រាប់ពួកគេអីណែគឺពិតមែនហើយគឺខ្ញុំគ្រាន់តែមកទីនេះធម្មតាតែហើយក៏ខ្ញុំបានក្តីប្រាប់ដាស់ដែររឿងមួយនេះទាំងពីរកំពុងតែតាមដានពួកគេអត់ទេខ្ញុំមិនបានតាមដានគេណែគឺខ្ញុំគ្រាន់តែមកស្ងាត់ស្ងាត់ទៅគឺខ្ញុំអត់បានប្រាប់បតីទេតែបើសិនជាបតីដឹងច្បាស់ជាខឹងខ្ញុំស្លាប់ហើយខ្ញុំអាចពឹងនឹងនាងមួយបានអត់ជួយលាក់រឿងនេះដែលខ្ញុំមកជាមួយនាងបានអត់ខ្ញុំអត់ចង់ឲ្យបតីដឹងទេស្អែកនេះខ្ញុំត្រូវទៅវិញម៉ែណៃអ្នកនាងអូនម្នាក់អូនក៏ប្រាប់ពួកគេអីណាខ្ញុំសុំណាអ្នកនាងអូនណាតែខ្ញុំថាមិនអីទេខ្ញុំយករ៉ាមួយនេះច្បាស់ណាធម្មតាទេសង្សារខ្លួនកំពុងទៅសិក្សាជំនាញផ្សេងអញ្ចឹងហើយច្បាស់ជាមានរំខានបាត់បង់ហើយត្រូវឯងខ្ញុំគិតថាអ្នកទាំងពីរគួរចាំមើលខ្លួនណាតែមកចាំតែអីឯងរឿងនេះខ្ញុំប្រាប់ពួកគេអ្នកទាំងពីរគួរតែចាំមើលឲ្យចប់សិនណាខ្ញុំថាពួកខ្ញុំទៅវិញលេសិនណាលៀនខ្ញុំមកមើលបន្ទប់នេះហើយមើលទៅអត់អីហើយហើយខាងរីសតគេប្រាប់ថាអត់មានបន្ទប់ទេគេទុកបន្ទប់សម្រាប់តែក្រុមការងារធំទេអញ្ចឹងពួកយើងអាចជិះគេនៅហ្នឹងលៀនអត់អីណាបើសិនជាអ្នកខ្លាចចាំខ្ញុំគេងក៏ដល់បានអូលោកវិរតគឺមិនអីទេមិនអីទេណាបាទអត់អីអញ្ចឹងចឹងខ្ញុំគេនៅខាងលើនេះគេនៅខាងក្រោមតែបើសិនជាមានការអីអាចប្រាប់ខ្ញុំបានណាចាអរគុណណានេះដោយសារតែពួកយើងឆ្លាញ់ទៅពួកយើងធ្វើបែបនេះអញ្ចឹងខ្ញុំគិតថានេះទៅលុបលាងមុខសិនណាខ្ញុំទៅយកបានបើមានការអីប្រាប់ខ្ញុំចានេះនេះមកយ៉ៃនេះនេះកាត់អីអត់ណាអូខ្ញុំអីគ្រាន់តែវល់មុខជិះក្បាលតិចតួចប្រកបអត់ថានេះអត់កាត់អីមកអញ្ចឹងញៀតឡើងទៅសម្រាប់សិនណាចាំខ្ញុំជិះដាក់យកបានចានេះគឺជាកបិតមែនតើយើងដឹងតែតៃជិះមិនខ្វល់តែគេថាបើយកទៅពេទ្យវាល្អជាងពេទ្យអាចមើលបានគ្រប់យ៉ាងនេះអត់អីណាបើសិនជានេះខ្លាចចាំខ្ញុំគេងក៏ដល់បាន